អៃណូតារា Facebook រាជបុតសូរ្យកាយចេញវីដេអូសំតោសំដេចដេជហ៊ុនសែនជាសាធារណៈលោកតឹមសុជាដែលត្រូវបានគេស្គាល់ថារាជបុតសូរ្យកាយបានចេញវីដេអូសំដែងការសោកស្ដាយនិងសំតោចម្ពោះសំដេចដេជហ៊ុនសែនពាក្យប៉ុននិងកំហុសដែលខ្លួនតេះទៀននិងជេរប្រតិចលឺសំដេចដេជកាលពីពេលកន្លងមកជាមួយគ្នានេះសំដេចដេជក៏បានទទួលយកការសំតោនេះនិងប្រកាសទទួលលោកតឹមសុជាវល់ត្រឡប់មកកម្ពុជាដែលជាទឹកដីកំណត់វិញផងដែរ គួយដឹងផងដែរថាលោកតឹមសុជាឬរាជបតសូរ្យកាយត្រូវបានគេស្គាល់ថាគឺជាយុវជនម្នាក់ដែលងប់ងល់នឹងបកប្រឆាំងយ៉ាងខ្លាំងម្នាក់នៅអាមេរិកក្រោយរូបគេបានចាក់ចេញពីប្រទេសកម្ពុជាក្រោយការបោះឆ្នោតកាលពីឆ្នាំ2013 ពេលរស់នៅសហរដ្ឋអាមេរិកយុវជនក្នុងរូបនេះបានរីកគន់ខ្លាំងខ្លាំងមកលើសម្តេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីនិងរាជរដ្ឋាភិបាលទាំងមូលប៉ុន្តែនៅពេលនេះយុវជនរែកបុតសូរិយាកាយបានដឹងខ្លួនខុសនិងសុំទោសគ្រប់យ៉ាងដែលខ្លួនធ្លាប់ធ្វើនាពេលកន្លងតើ